Hello ទាំងអស់គ្នាថ្ងៃនេះមករៀងរុះរាយជាងរដងរកក៏ Hello everyone អូយរោអល Hello បងឲ្យពេញឡានយូរទីមុនមិនទេរីហេឡូទាំងអស់គ្នាជួយแชร์វីដេអូម្នាក់មួយមកមកនេះមកឡាយពីអ្នកយ៉ាងហៅមកហេឡូឈៀងចောင်းនេះចောင်းនេះមកមកចောင်းនេះចောင်းនេះយ៉ាប៉ាប៉ាអេឡេនជូកាណូប៉ាប៉ាហេឡាយណូប៉ាប៉ាអពីញ៉ាំមើលហាហាមកឈៀងយ៉ាលោកខាឡាមកញ៉ៃខាយ៉ាយ៉ាលោកខាឡាវេអាយអ៊ូហេយ៉ាអេមហេយ៉ាអេហៅទូយូទូមកថកឈូតមកមកឈូតគ្នាគេមកលើថកគេបានថេអាញ៉ាំស្អាតអាញ៉ាំឲ្យស្អាតមួយមកថេចាក់ថេចាក់នេះថេចាក់ថេមកញ៉ាំឲ្យស្អាតហ្នឹងណាចាំងផាត់មុខអត់ចាំងតិចឡើងយកមកនិយាយអ៊ីយ៉ាមកទៅទាំងអស់គ្នាជួយแชร์វីដេអូម្នាក់មួយម្នាក់មួយមើលម៉ាក់ក៏និយាយចេះណាលើអឺអូនយកឈុតលេងកងទីមកយកអីណាហេឡូទាំងអស់គ្នាពីណាគេចង់សួរពីផលិតផលអីអាចសួរបានណាអឺតដោះគោអប់មុខនេះកំប៉ុងតូច50ក្រាម15ដុល្លារលេងក20ដុល្លារហើយអូលឿនតែក្រាច់ហៅតងារយ៉ងអូមកបាទអូណេះតើអូអូចុះលោកហើយណាហ្វមលៀងមុខ18ដុល្លារអឺហើយសាក់សាក់ណាចឹងមកខ្សែចូលនឹងដើរដើរតួអ្នកលបួនអូយហេឡូchop chop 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 chop
្រូណែឥឡូវនេះអើយមែនតែត្រូវនេះសោះនិយាយឡាយបែរឡាយតែដូចវាអត់ច្បាស់បងជឿប៉ាប៉ាប្រៀបថារៀបចំវាស្អាតវាហាត់ស្អាតបងខ្ញុំមិនចាក់ទៅណាខ្លាញ់នេះបាយញ៉ាំនេះបាយញ៉ាំមួយដៃនេះហាត់ប្រានបាយញ៉ាំមួយដៃនេះប៉ាម៉ាក់ចូលឡាយដែរម៉ាក់ណូណូណូណែបើពាក់អូអូអូយប្រែចូលឡាយបានហើយចឹងបានតាไลน์ลุเล่เฮลโลทั้งอ๋อคนี้มากิเบนจอมมาเนี่ยกิเบนมาเพลินไอ้เกย์ไอ้เชยเจ้าวิมินเปียกวนไอ้หมกไอ้เฉียงจานนี่ไอ้เฉียงจานนี่ยังไงเฮลโลทำไมเหมียบซัวปูมิงเหมียบซัวปูมิงสบายไปละงี้นะកូនកូនស្អាតណាស់ក្មួយស្រីចាកូនដូនមួយបាទបងប្រាប់ថាមីងផងថាដូនមួយចដូនមួយតាបងចដូនមួយបងលោកតាទៅមកពីហាត់ប្រាណអឺមានអ្នកសួរអត់ឆ្លើយនេះឈប់គេសួរហើយគេទៅម្លងមញូទៅទៅមកពីហាត់ប្រាណមកកវិនមកនេះមកមកនេះមកណងៃនេះនេះប្អូនខ្ញុំមកប្រើត្រលេលៀបមុខខ្ញុំនិយាយទៅចាំមើលលេលៀបមុខខ្ញុំលក់អាហ្នឹងបងប្រុសខ្ញុំក៏ប្រើប្អូនប្រុសខ្ញុំក៏ប្រើម៉ាក់ខ្ញុំក៏ប្រើខ្ញុំក៏ប្រើប្អូនស្រីខ្ញុំក៏ប្រើនិយាយហួរមកផ្ទះប្រើទាំងអស់អត្តបាមួយអត្តបាឯងប៉ាស្អាតស្រាប់អូស្អាតស្រាប់អូកោប្រុសស្អាតស្រាប់ស្អាតពីកំណើតat all family នំម៉ាក់នៅក្រោយម៉ាក់សួស្តីលោកតាវិញតើបាទសួស្តីក្មួយមកកប៉ាល់ព្រីទីមើលតមកលឿនកប៉ាល់គេមកហាត់បានឥឡូវហ្នឹងគឺផ្លោះជើងនេះបងប្រុសសុខសប្បាយបាទសុខសប្បាយបាទមកជួបពីនេះមកពីនេះមកពីខ្ពស់ជាងអស់ហើយមកជួយធំមកបងប៉ាពូជិះអើខ្ញុំគៀកកគាត់ទៅខ្ញុំនឹងហ៊ានខ្លួនខ្ញុំមិនតែនិយាយឆាសអរគុណខ្ញុំអរដល់បងមីងបងមីងបងសង្សារមែនណងអត់ទេបងអូនប្រុសតាបងបងប៉ាកូនប៉ាបងអូនប៉ៅ097 69 85បងឲ្យលេខទូរស័ព្ទខ្ញុំទៅអីបងចង់បានលេលៀបមុខមែនបងសុខស្ដីនីឡាសុខស្ដីលោកតាវិចទ័រសុខសบายអត់លោកតាសុខបងសុខសบายសុខសบายទាំងម៉ាក់ទាំងប៉ាទាំងខ្ញុំទាំងបងទាំងប្អូនទាំងយាយទាំងតាទាំងពូទាំងមីងទាំងអស់គ្នាជួយแชร์វីដេអូនេះផងណាពួកឯងខ្ញុំអត់សូវដែរបានឡាយទេ
ហើយសម្រាប់អ្នកដែលគាត់ចង់បានស្បែកមុខស្អាតមាត់រលោងសមខៃនោះគឺនេះគាត់ប្រើជីឈុតជីឈុតណាសួស្ដីស្អីបាអាយដលអ៊ីនហាតកានីតាអីនេះតើជួបគ្នាចាំមិនចាំហើយគ្នាមួយកូនដូចល្អិតអត់ហ្នឹងហើយមកឈៀងចាននេះមួយទៀតមកចុយចុយនេះយ៉ាប៉ាប៉ាអេងជូកនៅប៉ាប៉ាយ៉ាលីឡាណាប៉ាប៉ាអភីវ៉ាវ៉ាយ៉ាឡូខាឡាមកយ៉ាឡូខាឡាយ៉ាឡូខាឡាវ៉ាអាយអ៊ូហ៊ីអេមហ៊ីអេមហាវឌូយូឌូតាញ៉ាឈីចាតាគ្រួសារមានក្តីសុខណាស់មើលទៅចាបងបាយនិយាយទៅដឹងការទុកអីបាយសបាយសបាយសបាយបងចន្ទថាបងចន្ទថាញោមស្អប់បងឯងខ្ញុំឈប់លេងចូលបងឯងមួយ Crash in heart អូខេ Crash in heart អូខ្ញុំស្រួល Crash យកភីសាគ្រឿងសមុទ្ររឿងពីគ្រួសារពេលណាទៅចេញភាកថ្មីអូនឹងតស៊ូប៉ាខ្ញុំអត់ដឹងដែរសម្រាប់មួយឆតវានេះ3មុខណាបងសម្រាប់3មុខហ្នឹងគឺតម្លៃ50ដុល្លារតម្លៃពេញ53ដុល្លារតែបើសិនបងយកក្នុងរយៈពេលខ្ញុំឡាយនេះគឺខ្ញុំនឹងបញ្ចុះតម្លៃជូន3ដុល្លារភ្លាមៗតែម្ដងគឺសល់តែ50ដុល្លារទេអញ្ចឹងអត់តន់ខ្ញុំឡាយណាទាំងអស់គ្នាណាមកគេចាំមើលមុខម៉ែឯងអូសើយកូនកូនមកខាត់ខាត់ទៅសាយទេហាស៊ីហ្វូដអត់ទេយកសបកឈីនេះមិនសបកឈីបងជិះអាយដល់នេះចាំអត់ទេសបោឈី5នេះសបោហតដងណាហេឡូនិយាយទៅសម្រាប់ឈុតហ្នឹងគឺ53ដុល្លារណាតែបើសិនជាណាគេយកក្នុងរយៈពេលខ្ញុំឡាយហ្នឹងគឺតម្លៃតែ50ដុល្លារឯងបានទាំងអស់គ្នាស្គាល់កញ្ញាចិត្តទេតារាចម្រៀង original song ណាគឺគាត់មកគាត់រោលរោលនឹងផលិតផលណាដល់ពេលគាត់ប្រើជាមួយនឹងលេងក៏និយាយទៅគាត់ប្រើជាសែតគឺគាត់ប្រើជាសែតគឺថាមកគាត់បាត់រោលហ្មងផ្ញើដល់កូរ៉េបានតែបងតែយកចាប់ពី2-3ឈុតឡើងទៅគឺផ្ញើបានណាតែបើសិនបងយកតែមួយឈុតអាហ្នឹងថ្លៃគាត់ថ្លៃផ្ញើហ្នឹងវាចង់ថ្លៃជាងអាលេនេះមុខនេះទៀតហ៎មកវិញខ្ញុំអត់មានលក់ថ្នាំសម្រក់ផងណាអីយ៉ាហេឡូទាំងអស់គ្នាអ
លៀបតមកឈុតទេគឺឃើញលទ្ធផលតែម្ដងតែឥឡូវណាចាចង់យំអើយបាយទូសាប់យាយអូម៉ាទូសាប់ហ្នឹងបាយវាលែងចង់ឲ្យខ្ញុំប្រើវាឲ្យមកទៅបាទមែនផ្លេចសួរផ្លេចសួរផ្លេចសួរថាគេមានស្រឡាញ់យើងអត់អូខេទាំងអស់គ្នាលេលិបមុខមកឈុត50ដុល្លារបើចូលតម្លៃក្នុងពេល live ណាឡៅបងហួឈុតមកប្រើរយៈពេល3យប់ឯបងគឺឃើញផ្លាយតែម្ដងនេះណាសម្រាប់នេះគឺជាប្រភេទ foam sakura ហើយនេះវិញគឺជាប្រភេទ mask ទឹកដោះគោអប់មុខហើយនេះវិញគឺវាអត់មានជាតិកាត់តែម្ដងគឺវាសម្បូរទៅដោយវីតាមីននិងជាប្រភេទ collagen ក៏ដូចជាគេហៅគេសារ៉ូមណាវាមានជាប្រភេទសារ៉ូមក្នុងហ្នឹងដែរម៉ាស់ហាHello, hello, hello, hello. Đồ tủ sập tay, miên loay đồ nè bông. Khi nhóm cỏ sang ai hai bông ơi, miên loay đồ tủ sập tay.นี่ล่ะไอ้ติ๊กต๊อกមានផលិតផលអីលាបទៅដោះរោមចិញ្ចើមស្អាតដូចខ្លួនឯងអត់អត់ផងបងចើមខ្ញុំវាក្រាស់ចឹងស្រាប់និយាយរួមតែខ្ញុំស្អាតមកចាប់ខ្ញុំ
ញុំសក់ក៏ស្អាតមុខក៏ស្អាតច្រមុះក៏បានមាត់ក៏បានភ្នែកក៏បានសាច់ក៏បានរាងក៏បានកពោះក៏បានយីរួមវារកកន្លែងតោះអត់ឃើញអន់តែចរិតមួយតែលេងគេនិយាយស្អាតមិនចប់អន់ចរិតអន់តែម្យ៉ាងនឹងមួយនិយាយណាស់អ្នកអរគ្នាបើសិនខ្ញុំយកផលិតផលសាប៊ូកក់សក់យកមកលក់អ្ហ៎គិតមិនដែរនិយាយទៅខ្ញុំសក់ខ្ញុំពេលខ្ញុំដោះសាប៊ូនឹងទៅវាប្លែកហ្នឹងវាដោះកូនសក់មកច្រើននេះឃើញទេឃើញអត់ឃើញអត់ឃើញអត់វាដោះកូនសក់មកច្រើនឃើញទេមុខខ្ញុំមកខ្ញុំទៅបីខ្ញុំអត់លាបអីក៏ដោយលាបក្រែមតិចតិចបើមកឃើញស្អាតហ្មងអាមនុស្សស្អាតស្រាប់ហ្នឹងយួមទៅអីក៏ស្អាតដែរស្អាតណាស់បងដឹងយូរហើយចាអ្នកងៃខ្ញុំស្អាតតែខ្ញុំតែទូសាប់ដូចត្រង់ផ្អៀងទៅផ្អៀងទៅមកចឹងនេះណាគេគាត់ចង់បានសក់ស្អាតសក់ដោះលឿនណាតិចទៀតខ្ញុំយកជាប្រភេទសាប៊ូកក់បដោះសក់ហើយសក់ដោះលឿនសក់ដោះលឿនហើយអ្នកដែលគាត់មានបញ្ហាតប៉ែតឡៃនេះគឺថាគាត់ធ្វើច្រើនធ្វើសក់ច្រើនណាវាងាយនឹងជ្រុះកន្លែងហ្នឹងគឺសំខាន់ហ្មងអូអ្នកកំប្លែងបងអ្នកសំដែងយើងមិនដែរបានថតជាមួយគ្នាសោះហាឲ្យមិញមិនដានថតជាមួយគ្នាបងមួយលេងកំប្លែងហើយមួយសំដែងហ្នឹងបងអញអត់អាចមកលេងកំប្លែងបានទេតែខ្ញុំអាចទៅសំដែងបានអើយឥឡូវមានណាគេចង់សួរពីលេងលៀបមុខលៀបអីលៀបអីឲ្យមុខសមុខម៉ាត់មុខបាត់ជាប់ណាអ្នកដែលគាត់មានបញ្ហាជាប់មុខជាប់មុខមុខគាត់ក្រហមអីហ្នឹងគឺគាត់អាចប្រើបានមួយផលិតផលរបស់ខ្ញុំបានសម្រាប់ឈុតនេះឈុតតូចតម្លៃវា $53តែបើសិនយកក្នុង line ហ្នឹងគឺតម្លៃតែ50ទេហើយសម្រាប់ឈុតធំនេះវិញគឺតម្លៃវា $65តែបើសិនយកក្នុង line នេះតម្លៃវាមកឈុត $62ណាគឺ discount $33តែម្ដងអូនយកលេលៀបខ្លួនឲ្យឈុតតោះគោស្មត់មួយមកនិយាយហូមទៅសម្រាប់ឈុតលៀបមុខនេះវិញគឺវា focus សំខាន់ទៅលើមុខអ្នកដែលគាត់ roll មានមុនជាប់ក្រហមហើយសម្រាប់អ្នកដែលគាត់មានមុខខ្លាញ់ឬមួយក៏មុខគាត់ស្ងួតក៏អាចប្រើបានដែរគឺខ្ញុំទៅនិយាយជូនតែម្ដងឈុតលាបមុខហ្នឹងណាហើយសម្រាប់នេះវិញគឺជាលេលាបស្បែកអ្នកដែលគាត់ស្បែកគាត់ខ្មៅឬមួយក៏គាត់មានស្នាមសង្វារគាត់ស្នាមដួលម៉ូតូអីហ្នឹងគាត់មិនដឹងថាត្រូវធ្វើម៉េចវាបាត់ហើយមិនដឹងថាត្រូវធ្វើម៉េចឲ្យបានស្បែកសមកស្អាតក្នុងរយៈពេល7ថ្ងៃគឺគាត់អាចសាកប្រើបានជាមួយនឹងមីខូឡាជែននេះសម្រាប់មីខូឡាជែនហ្នឹងគឺវាជួយឲ្យស្បែករបស់យើងសក្នុងរយៈពេល7ថ្ងៃហើយវាជួយផ្ដល់សំណើមនៅស្បែករបស់យើងនិយាយទៅគឺយើងលាបទៅអត់ស្ងួតស្បែកទេណាគឺលាបទៅមានសំណើមតែម្ដងហើយមួយទៀតអ្នកដែលគាត់ចិត្តដល់ថ្ងៃពិសេសរបស់គាត់ special ឡាមួយជីវិតមានតែម្ដងណានេះគាត់អាចជ្រើសរើសជាមួយនឹងឈុតតាមរបស់គាត់ស្មត់នេះបានតម្លៃឈុតវាគឺ$60គឺយើងប្រើបាន3ទៅ4ដងហើយយើងប្រើតែទឹកទី1គឺថាឃើញប្លែកហ្មងនេះខ្ញុំណាខ្ញុំខាត់តែមួយទឹកណាគឺឃើញខ្ញុំប្លែកហ្មង
អានេះខ្ញុំទៅមិនខាត់ទេណាចង់សួរពីឈុតលាបមុខឬមួយក៏មិនបងសម្រាប់ឈុតលាបមុខអាឈុតតូចប្រើបានរយៈពេល1ខែនេះណាឈុតតូចប្រើបានរយៈពេល1ខែអានេះប្រើបានរយៈពេល1ខែតម្លៃ50ដុល្លារតែក្នុងឡាយណា50ដុល្លារមួយឈុតនេះប្រើបាន1ខែ1ខែជាងសម្រាប់ឈុតធំវិញគឺដូរតាម៉ាស់មៀលទេដូរតាម៉ាស់មៀលធំហ្មងគឺមួយឈុតហ្នឹង65ដុល្លារតែ discount នៅសល់62ដុល្លារហើយលេបស្បែកកន្លះគីឡូ35ដុល្លារមួយគីឡូ70ហើយឈុតធាមរបស់កោស្ងួតមួយឈុតវា60ដុល្លារគឺថាតានីជូនគឺអត់កាត់ទេអត់ស្អុយទៀតឆ្ងុយហ្មងអញ្ចឹងបើសិនទាំងអស់គ្នាចង់មកផលិតផលដោយតែខ្ញុំ live ហ្នឹងទាំងអស់គ្នាអាចតាក់ទងតាមលេខទូរស័ព្ទឬមួយក៏ inbox មកខ្ញុំឬមួយក៏ឆាតមកកាន់ IG របស់ខ្ញុំចាំខ្ញុំដាក់ឈ្មោះនៅលើហ្នឹងឲ្យទាំងអស់ហ្មងអូខេទាំងអស់គ្នាឥឡូវខ្ញុំសុំ live តាមប៉ុណ្ណឹងសិនណាចាំពេលតានេះខ្ញុំនឹងធ្វើការ live ម្ដងទៀតបាយបាយ